កន្លងមកមានអ្នកសំដែងសៀករហ័សកម្មជាច្រើនបានសំដែងធ្វើឲ្យមនុស្សម្នាមានភាពភ្ញាក់ផ្អើលយ៉ាងខ្លាំងជាមួយនឹងល្បិចកលព្រមទាំងយុទ្ធសាស្ត្របំផន់ភ្នែកដ៏ប៉ិនប្រសប់របស់ពួកគេដែលមនុស្សម្នាធម្មតាមិនអាចធ្វើទៅបានប៉ុន្តែការសំដែងទាំងនោះវាគ្រាន់តែជាល្បិចវេទមន្តក្នុងការបំផន់ភ្នែកយើងតែប៉ុណ្ណោះជំរាបសួរនិងសូមស្វាគមន៍ការចូលមកកាន់ Kak Channel ហើយថ្ងៃនេះដែរខ្ញុំបាទនឹងបកស្រាយល្បិចអាតកំបាំងសៀកល្បីៗចំនួន5ដើម្បីឲ្យបងប្អូនបានទស្សនាកំសាន្តរហូតទល់ភ្លឺ1រណាមរណៈសម្ដែងដោយ David Copperfield David Copperfield គឺជាអ្នកសម្ដែងសៀកដ៏ល្បីល្បាញបំផុតដែលសម្បីតែកូនក្មេងអាយុ1ខែក៏ស្គាល់គាត់ដែរហើយគាត់បានសម្ដែងសៀករហ័សកម្មដ៏រន្ធត់មួយមានឈ្មោះថារណាមរណៈនៅក្នុងការសម្ដែងដ៏អស្ចារ្យរបស់គាត់ដំបងខុបភូហ្វីលត្រូវបានគេដាក់ក្រោមរណាយៈដ៏ធំមួយហើយភ្លាមៗនោះរណានោះបានទម្លាក់អាកាត់ផ្ដាច់លោកជាពីរបំណែកយ៉ាងរន្ធត់ក្រៃលែងតែបងប្អូនកុំអាលភ័យការពិតទៅវាជាការបំផន់ភ្នែកដែលលោកនិងសហការីរបស់លោកបានវឹកហាត់យ៉ាងម៉ត់ចត់មុនពេលសម្ដែងដើម្បីឲ្យការសម្ដែងរបស់លោកទទួលបានជោគជ័យនិងមើលទៅដូចមែនទែន David Copperfield មិនមែនសម្ដែងតែម្នាក់ឯងនោះទេវាតាល់តែមានជំនួយពីសហការីរបស់លោកដែរតកដែលយកមកសម្ដែងនេះបែងចែកចេញជា2ផ្នែកហើយត្រង់ចំណុចកណ្ដាលមានចន្លោះតូចល្មមសម្រាប់រណាឆ្លងកាត់បានផ្នែកទី1សម្រាប់ David Copperfield និងផ្នែកទី2សម្រាប់សហការីរបស់លោក David Copperfield បានដេកនៅលើតុត្រឹមចង្កេះមកលើហើយត្រឹមចង្កេះចុះក្រោមគឺលាក់ខាងក្រោមតុចំណែកឯសហការីម្នាក់ទៀតរបស់គាត់ដេកលើតុត្រឹមចង្កេះមកដល់ចុងជើងហើយត្រឹមចង្កេះមកដល់ក្បាលគឺលាក់ក្រំតុហើយទាំងពីរអ្នកបានស្លៀកពាក់និងមានមាត់ស្រដៀងគ្នាដែលធ្វើឲ្យទស្សនិកជនមើលទៅស្មានតែដងខ្លួនរបស់ David Copperfield ទាំងមូលនៅលើតុអញ្ចឹងឯងចន្លោះកណ្ដាលរវាង David Copperfield និងសហការីរបស់លោកងាយស្រួលឲ្យរណាឆ្លងកាត់បានយ៉ាងងាយពេលរណាទម្លាក់មកដល់ពួកគាត់ធ្វើជាញាក់ដូចជាមានការឈឺចាប់ណាស់ដើម្បីបង្កើតបានជាការបំផន់ភ្នែកដែលធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយនឹកស្មានថាវាជាការកាត់ខ្លួនពិត2ដើរលើទឹកយើងទាំងអស់គ្នាប្រកាសជាធ្លាប់ស្គាល់ Dynamo ហើយដែលជាអ្នកសម្ដែងសៀកតាមផ្លូវដ៏ស្ទាត់ជំនាញមួយរូបនាពេលបច្ចុប្បន្នហើយគាត់បានសម្ដែងសៀករហ័សកម្មមួយគឺដើរនៅលើទឹកទន្លេថែមប៉ុន្តែយើងឆ្ងល់ថាតើគាត់ដើរលើទឹកបានដោយរបៀបណាការពិតទៅអាកំបាំងគឺស្ថិតនៅលើកញ្ចក់ flexi កញ្ចក់ flexi ពេលដែលដាក់ចូលទៅក្នុងទឹកយើងមិនអាចមើលឃើញនោះទេព្រោះកញ្ចក់ flexi នេះមានរូបរាងនិងស្រដៀងទៅនឹងទឹក 100% ទៅហើយហើយអ្នកសម្ដែងសៀកជាច្រើនបានព្យាយាមយកកញ្ចក់ flexi នេះមកសម្ដែងក្នុងអាងទឹកឬបឹងប៉ុន្តែទោះជាសម្ដែងនៅកន្លែងណាក៏ដោយអាចកំបាំងគឺស្ថិតនៅលើកញ្ចក់ flexi នេះឯង3សញ្ញាបៀផុសចេញពីហ៊ូយើងទាំងអស់គ្នាមិនបានដឹងថាតើមនុស្សម្នាក់ទៀតកំពុងគិតអ្វីឬកំពុងមើលអ្វីនោះទេប៉ុន្តែវាមិនមែនជារឿងពិបាកទេសម្រាប់អ្នកសម្ដែងសៀកទាំងនោះនៅក្នុងល្បិចលេងសៀកនេះអ្នកសម្ដែងសៀកសូមឲ្យគណៈកម្មាធិការជ្រើសរើសបៀមួយសញ្ញាចេញពីបៀមួយហ៊ូហើយបន្ទាប់មកដាក់សញ្ញាបៀដែលជ្រើសរើសនោះចូលទៅក្នុងហូវិញបន្ទាប់មកគាត់ដាក់បៀនោះនៅក្នុងកែវហើយធ្វើកាយវិការវេទមន្តហើយសញ្ញាបៀដែលបានជ្រើសរើសដោយគណៈកម្មាធិការនោះផុសចេញពីក្នុងកែវអាចកំបាំងគឺស្ថិតនៅត្រង់នេះសញ្ញាបៀដែលបានជ្រើសរើសត្រូវបានដាក់ចូលទៅក្នុងហូត្រង់កន្លែងដែលអ្នកសម្ដែងសៀកកំណត់ទុកជាមុនគាត់បានដាក់សញ្ញាបៀដែលនៅសល់នៅលើហូដែលមានសញ្ញាបៀពិសេសនៅខាងក្រោមសញ្ញាបៀពិសេសនោះមានបន្ទះនិងខ្សែតូចមួយដែលអាចទាញឡើងបានបន្ទះតូចនោះមានជ័រស្អិតដែលធ្វើឲ្យសញ្ញាបៀជាប់ទៅនឹងវាពេលដែលប៉ះត្រូវវាហើយអ្នកសម្ដែងសៀកទាញរំកិលសញ្ញាបៀនោះឡើងបន្តិចម្ដងបន្តិចម្ដងដោយប្រើខ្សែតូចមួយនោះដែលមើលទៅហាក់បីដូចជាបៀកំពុងតែផុសចេញពីហ៊ូអញ្ចឹងឯង4ស្រីស្អាតបណ្ដែតខ្លួនលើអាកាសយើងទាំងអស់គ្នាប្រកាសជាបានឃើញក្មេងស្រីដ៏ស្រស់ស្អាតម្នាក់ដែលកំពុងត្រូវបានគេបណ្ដែតខ្លួននៅលើអាកាស
ៅលើបន្ទះឈើមួយសន្លឹកហើយមានកងមួយបង្វិលចុះឡើងជុំវិញខ្លួននាងនោះគឺដើម្បីធ្វើឲ្យទស្សនិកជនជឿថាមិនមានការបង្កប់ខ្សែឬកន្លឹះដើម្បីជួយនោះទេតើគ្រូសៀកពិតជាចេះសិលមែនទេចម្លើយនោះគឺថាមិនមែនទេបន្ទះក្តារឈើនេះមានបង្កប់កន្លឹះយន្តដ៏រឹងមាំមួយដើម្បីទប់ក្តារនេះឲ្យនៅលើអាកាសកន្លឹះយន្តនេះបាំងដោយខ្លួនរបស់គ្រូសៀកពេលកត់ឡើងលើវេទិការីឯនៅខាងក្រោមជើងរបស់គ្រូសៀកមានប៊ូតុងមួយដើម្បីគ្រប់គ្រងចលនារបស់ក្តារនោះប៉ុន្តែបងប្អូនមានដឹងទេថាតើគ្រូសៀកបង្វិលកងជុំវិញស្រីស្អាតនោះបានដោយរបៀបណាចម្លើយគឺស្ថិតត្រង់ការរៀបចំដំឡើងចម្រឹងដែករាងអសរអេសនេះឯងវាអាចរំកិលកងទៅដល់ចុងក្តារហើយរំកិលចុះឡើងបានយ៉ាងងាយស្រួលដូច្នេះមិនមានវេទមន្តអ្វីទាំងអស់វាគ្រាន់តែជាការសម្ដែងបំផន់ភ្នែកយើងតែប៉ុណ្ណោះ5កំប៉ុងនៅលើសន្លឹកបៀវាជារឿងមិនគួរឲ្យជឿទេដែលកំប៉ុងភេសជ្ជៈអាចនៅលើសន្លឹកបៀបានប៉ុន្តែវាជារឿងធម្មតាទៅវិញទេប្រសិនបើបងប្អូនដឹងពីអាចកំបាំងនៅពីក្រោយវាយើងទាំងអស់គ្នាប្រហែលជាបានទស្សនាការសម្ដែងដ៏អស្ចារ្យរបស់គ្រូសៀកល្បីល្បីជាច្រើនក្នុងកម្មវិធីទូរទស្សន៍ប៉ុន្តែការសម្ដែងនេះជាការសម្ដែងដ៏ពិសេសជាងគេតោះឥឡូវទៅទស្សនាឈុតសៀកនេះទាំងអស់គ្នាដំបូងគ្រូសៀកបានយកបៀមួយសន្លឹកហើយដាក់កំប៉ុងមួយនៅលើបៀនោះបន្ទាប់មកគាត់បានធ្វើកាយវិការវេទមន្តហើយក្រោយមកកំប៉ុងនោះនៅនឹងថ្កល់នៅលើបៀកំប៉ុងពិតជានៅលើបៀមែនប៉ុន្តែបើយើងក្រឡេកមើលនៅខាងក្រោយសន្លឹកបៀឲ្យបានច្បាស់បន្តិចការបិទទៅសន្លឹកបៀនេះមាន2សន្លឹកជាប់គ្នាហើយបត់ចំកណ្ដាលដែលបង្កើតបានជារាងអសរតេដែលងាយស្រួលធ្វើឲ្យកំប៉ុងឬដបនៅពីលើបាន